នាយចាំទីអ៊ីតាលីបានថ្លែងពលកម្មពី PSG ទៀបជាង AC Milan ដំបូងមានការចុះផ្សាយថា Club Paris នឹងផ្តល់ប្រាក់ពលកម្មឲ្យអ្នកចាំទីវ័យក្មេង Dunnaruma ប្រមាណជា 12 លានអឺរ៉ូនៅក្នុងមួយឆ្នាំ ក៏ប៉ុន្តែពេលនេះតាមការចុះផ្សាយពីប្រភពដ៏គួរឲ្យទុកចិត្តគឺមិនដូចជាការរំពឹងទុកឡើយ ផ្ទុយទៅវិញវាទៀបជាងទំហំសំណើថ្មីរបស់ក្រុម AC Milan ដែលបានផ្តល់ឲ្យគេទៅទៀតគួរបញ្ជាក់ថាកីឡាករវ័យ 23 ឆ្នាំបានដើរចេញពី Club នៅក្នុងក្របខ័ណ្ឌ អ៊ីតាលី ក្រោយអស់សុពលភាពកងត្រាហើយ ត្បិត Club AC Milan ផ្តល់កងត្រាថ្មី ដែលមានតម្លៃ 8 លានអឺរ៉ូនៅក្នុងមួយឆ្នាំ ដោយកងត្រាចាស់គេគឺទទួលបានត្រឹមតែ 6 លានអឺរ៉ូនៅក្នុងមួយឆ្នាំក៏ដោយ ក៏គេបដិសេធមិនព្រមបន្តនៅទីនោះដដែល ប្រភពពីរលោកអេរីកេបានចុះផ្សាយថាកងត្រារបស់ Dunnaruma នៅ Club PSG មានសុពលភាពដល់ចុងខែមិថុនាឆ្នាំ 2026 គិតទាំងដកពន្ធរួចរាល់គឺបានត្រឹមតែ 7 លានអឺរ៉ូតែប៉ុណ្ណោះពលគឺទៀបជាងសំណើរបស់ក្រុម AC Milan ផ្ដល់ឲ្យចំនួន 1 លានអឺរ៉ូ យ៉ាងណាទំហំនេះក៏អាចកើនឡើងដល់ 10 លានអឺរ៉ូ ប្រសិនណា Dunnaruma អាចក្លាយជាចំណែកគ្រប់លក្ខណៈនៅក្នុងការ ជួយក្លឹបយកបារាំងឲ្យឈ្នះពានរង្វាន់លីកអងនិងឆេមពៀនលីកដែលវាជាគោលដៅដ៏ធំរបស់ក្លឹបនៅក្នុងពេលបច្ចុប្បន្ននេះអ្នកគ្រប់គ្រង PSG លើកបដាមិនឲ្យយកពកបាចូលក្លឹបកីឡាករពលពកបាត្រូវបានអ្នកគ្រប់គ្រងរបស់ក្លឹប Paris ផ្ញើសារថាគាត់នឹងមិនត្រូវបានស្វាគមន៍នៅក្នុងការចូលរួមជាមួយនឹងក្លឹបយករបស់បារាំងនៅក្នុងរដូវក្តៅនេះទេជាការពិតណាស់ក្លឹប Paris មួយរយៈចុងក្រោយនេះកំពុងមានព័ត៌មានលេចឮថាពួកគេចង់ចុះកងត្រាយកពលពកបានៅក្នុងរដូវក្តៅនេះខណៈដែល ក្លឹបយកនៅក្នុងក្របខ័ណ្ឌលីកអងកំពុងតែព្យាយាមបញ្ចប់បញ្ចូលឲ្យខ្សែប្រយោជន៍ឃីលៀនអេមបាប៉េស្នាក់នៅជាបន្តទៀតផងដែរ តែទោះជាយ៉ាងណាក៏ដោយអ្នកគ្រប់គ្រងមួយចំនួនរបស់ប៉ារីសបានប្រកាសចំទាស់ដោយបើកចំហរចំពោះគំនិតដែលក្លឹបយករបស់បារាំងមួយនេះចង់ចុះកងត្រាយកខ្សែបម្រើរបស់ក្រុម Manchester United ខណៈកាលពីថ្ងៃសៅរ៍កន្លងទៅអ្នកគ្រប់គ្រងទាំងអស់បានយកបដាមួយទៅចងនៅកីឡាឋានរបស់ក្រុម Paris សារមួយនោះបានសរសេរថា Pogba សូមអ្នកស្ដាប់តាមម្ដាយរបស់អ្នកទៅនាងមិនចង់ឲ្យអ្នកនៅទីនេះនោះទេរួមទាំងពួកយើងក៏មិនស្វាគមន៍អ្នកនៅទីនេះផងដែរមូលហេតុចម្បងដែលធ្វើឲ្យអ្នកគ្រប់គ្រង PSG មិនពេញចិត្តនៅក្នុងការចុះកងត្រាយកខ្សែបម្រើវ័យ28ឆ្នាំរូបនេះគឺដោយសារតែគាត់ធ្លាប់បានផ្ដល់បទសម្ភាសន៍មួយកាលពីខែឧសភាឆ្នាំ 2018 ទៅកាន់គេហទំព័រឆានែលផ្លាថាខ្ញុំប្រកាសណាស់ខ្ញុំនឹងមិនមកលេងនៅទឹកដីប៉ារីសនោះទេខ្ញុំមិនចាប់អារម្មណ៍នឹងក្លឹបមួយនេះនោះទេព្រោះថាឪពុកម្ដាយរបស់ខ្ញុំពួកគាត់គឺជាអ្នកគ្រប់គ្រងរបស់ក្រុមម៉ាសេយដូច្នេះប៉ារីសគឺមិនស័ក្តិសមនឹងផែនការរបស់ខ្ញុំនោះទេ រ៉ាម៉ូសមិនអាចបង្ហាញខ្លួនលើកដំបូងសម្រាប់ PSG លេងមិត្តភាពនោះទេការប្រកួតមិត្តភាពរវាងក្រុមយក្សបារាំងប៉ារីសជាមួយនឹងក្រុមជីណូអាត្រូវបានធ្វើការពន្យាពេលជាមួយគ្នានោះកីឡាករចំនួនថ្មីសឺជីអូរ៉ាម៉ូសក៏ត្រូវបានគេដឹងដែរថានឹងមិនអាចបង្ហាញខ្លួនលើកដំបូងឲ្យក្រុម Paris បានឡើយពេលលេងតទល់ជាមួយនឹងក្រុមជីណូអាមូលហេតុដែលធ្វើឲ្យអតីតកីឡាកររៀលម៉ាឌ្រីតខាងលើខកខាននឹងការប្រកួតនោះគឺដោយសារតែលោកអះអាងថាមិនទាន់ត្រៀមខ្លួនរួចរាល់ព្រោះកាលពីរដូវកាលមុនលោកមានបញ្ហារបួសញឹកញាប់ពេកហេតុដូច្នេះហើយទើបចង់ពង្រឹងកាយសម្បទានឲ្យបានរឹងមាំជាងនេះបន្តិចសិនមុនពេលសម្រេចចូលទីលានប្រកួតយ៉ាងណាក៏ដោយទោះបីជាមិនអាចបង្ហាញខ្លួនពេញបច្ចុប្បន្នក្នុងក្រុមជីណូអាទេរ៉ាម៉ូសកំពុង
ប្រពលកម្មថ្លៃបំផុតនៅព្រីមៀរលីកហារីកេនបច្ចុប្បន្នកំពុងមានពាក្យលេចឮនៅពាក្យចចាមអារ៉ាមជុំវិញការចិត្តចូលរួមជាមួយនឹងក្រុម Manchester City ស្របពេលដែលម្ចាស់ក្លឹបថតថ្នាំ Hotspur ហាក់បីដូចជាបើកភ្លើងខៀវពេលលីដំណឹងថាក្រុម Manchester City ហ៊ានចាយលុយដល់ទៅ160លានផុនសម្រាប់តារាឆ្នាំរូបនេះជាមួយគ្នានេះផងដែរប្រសិនបើកេនពិតជាសម្រាប់ចិត្តចូលរួមជាមួយនឹងក្រុមមេឃីវមេណូគេនឹងខ្លាចជាកីឡាករដែលមានតម្លៃពលកម្មថ្លៃបំផុតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកខណៈពេលដែលបច្ចុប្បន្ននេះកីឡាករដែលស៊ីថ្លៃឈ្នួលខ្ពស់បំផុតគឺ Kevin De Bruyne ដែលទទួលបានរហូតដល់ទៅ385ពាន់ផុននៅក្នុងមួយសប្តាហ៍គួរបញ្ជាក់ផងថាក្រុមម្ចាស់ជើងឯកព្រីមៀរលីករដូវកាលមុនបានសន្យាថានឹងផ្តល់ប្រាក់ពលកម្មដល់ខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរហូតដល់ទៅ400ពាន់ផុននៅក្នុងមួយសប្តាហ៍បើគេយល់ព្រមចូលរួមជាមួយនឹងក្រុមឲ្យតែគេយល់ព្រមចូលរួមជាមួយនឹងក្រុមដែលមានទឹកដី Etihad Stadium អូលេកាណេសូខ្ជាវ៉ាដាច់គ្រូចាស់របស់មែនយូចំនួន3នាក់នេះចាត់ការទូទៅអូលេកាណេសូខ្ជាបានប្រកាសព្រមព្រៀងការបន្តកុងត្រាថ្មីរយៈពេល4ឆ្នាំរហូតដល់ឆ្នាំ2024ជាមួយនឹងសិទ្ធិបន្តកុងត្រា1ឆ្នាំបន្ថែមទៀតកាលពីពេលថ្មីថ្មីនេះហើយក៏ជឿជាក់ថាអ្នកគ្រប់គ្រងភ្នាក់ងារពេញចិត្តទៅនឹងដំណឹងនេះជាខ្លាំងសម្រាប់អ្នកគ្រប់គ្រងក្រុមបៃសាច់ក្រហមជឿជាក់ថាការដឹកនាំរបស់គ្រូបង្វឹកសញ្ជាតិណ័រវេសត្បិតលោកគឺជាអតីតគ្រូបណ្ដោះអាសន្នដែលគ្មានកុងត្រាច្បាស់លាស់និងមិនធ្លាប់ដឹកនាំក្លឹបធំៗក៏ពិតមែនតែជាក់ស្ដែងគឺលោកសឹងតែធ្វើបានល
ដោយចេញគ្រូមុនទៅទៀតបើយើងមើលទៅលើស្ថិតិនៃអត្រាភាគរយឈ្នះមិនរាប់រយៈពេលដឹកនាំដោយរាប់ត្រឹមតែការប្រកួតសរុបដែលបានចូលជើងគឺមានដូចតទៅ អ្នកចាំទីប្រាំរូបដែលឃ្លីនស៊ីតបានច្រើនបំផុតនៅក្នុងរយៈពេល20ឆ្នាំចុងក្រោយតើអ្នកចាំទីរូបណាដែលអ្នកគេថាបង្ហាញទម្រង់លេងល្អបំផុតនៅក្នុងរយៈពេល20ឆ្នាំចុងក្រោយឬនៅសតវត្សទី21អ្នកអាចនឹងនឹកដល់ឈ្មោះកីឡាកររៀលម៉ាឌ្រីតដូចជា អ៊ីកកាសេឡាតែទួលលេខជាក់ស្ដែងគឺមិនមែនជារូបលោកឡើយតាមតំណែងពី Transfermarkt យើងធ្វើការបង្ហាញឈ្មោះអ្នកចាំទីចំនួន5រូបដែលអាចសង្គ្រោះឬ Cleansheet បានច្រើនបំផុតរាប់តាំងពីឆ្នាំ2001មកទល់នឹងពេលបច្ចុប្បន្ននេះ ទី4ពេប៉េរីណាធ្វើបានចំនួន365លើកទី3ភីតិឆេកធ្វើបានចំនួន365លើកទី2អេកកាស៊ីឡាធ្វើបានចំនួន216លើក កីឡាករបាសេឡូណាសរសើរឌីភេជាខ្លាំងក្រុមនេះមានបនអេហ្វស៊ីបាសេឡូណាហាក់បីដូចជាចោះកងត្រាយកកីឡាករល្អៗជាច្រើនដោយមិនចាំបាច់ចំណាយលុយច្រើនប៉ុន្មានទេដូចជាការនាំយកតារាឆ្នើមសូជីអូអាក្វីរ៉ូមេមភីសឌីភេនិងអេរីកកាស៊ីជាដើមទន្ទឹមនឹងការមកដល់នៃសមាជិកថ្មីកីឡាករសូជីរ៉ូបេតូបានទម្លាយដឹងថាលោកមានការជឿជាក់ទៅលើវត្តមានរបស់ឌីភេថាអាចនឹងជាចំណែកដ៏ធំមួយជួយឲ្យបាសេឡូណាងើបមុខមាត់ឡើងវិញសម្រាប់
Depay ប្រកាសមានសមត្ថភាពដ៏អស្ចារ្យហើយក៏អាចបង្ហាញឲ្យគ្រប់គ្នាបានឃើញរួចរាល់នៅពេលលេងជាមួយនឹងក្រុមលីយ៉ុងនិងជម្រើសជាតិហូឡង់គាត់គឺជាកីឡាករពូកែមួយរូបហើយបន្ទាប់ពីហ្វឹកហាត់ជាមួយគ្នាបានពីរបីដងអ្នកអាចមើលឃើញកាន់តែច្បាស់អំពីសមត្ថភាពរបស់គាត់ខ្ញុំមានជំនឿចិត្តថាគាត់នឹងអាចជួយយើងឲ្យបានកាន់តែច្រើនហើយជាជាតិថាគាត់ប្រហែលជាអន្តរជាតិចង់ចូលរួមនៅក្នុងការប្រកួតឆាប់ៗនៃជាតិមិនខាន រ៉ូណាល់ដូនឹងតារាឆ្នាំបួនរូបដែលផុតកុងត្រាត្រឹមរដូវកាល2021-2022រដូវកាលថ្មី2021-2022នឹងចាប់ដើមបើក នៅក្នុងការប្រកួតក្នុងពេលឆាប់ៗនេះស្របពេលដែលក្លឹបផ្សេងៗកំពុងតែដដែលដជើងនៅក្នុងការចោះកុងត្រានាំយកកីឡាករឆ្នាំៗជាច្រើនរូបដើម្បីចូលរួមជាមួយនឹងក្រុមពួកគេក្នុងនោះដែរចំពោះកីឡាករឆ្នាំមួយចំនួនទៀតក៏ស្ថិតនៅឆ្នាំចុងក្រោយនៃកិច្ចកុងត្រារវាងពួកគេនិងក្លឹបអាណាព្យាបាលផងដែរដូចជាគ្រីស្ទីណូរ៉ូណាល់ដូជាដើមដោយកុងត្រារបស់លោកនឹងត្រូវផុតកំណត់នៅឆ្នាំ2027ខណៈដែលលីអានែលម៉ាស៊ីវិញបច្ចុប
ជាមួយនឹងក្លឹបអាណាព្យាបាលបច្ចុប្បន្នរបស់គេក្រោយបញ្ចប់ឫដូវកាលពី2022-2023ទីប្រាំចនស្តូនបច្ចុប្បន្នកំពុងលេងឲ្យក្រុមម៉ែនឆេស្ទ័រស៊ីធីកាលពីឫដូវកាលមុនស្តូនគឺជាចំណែកមួយដ៏ធំជួយឲ្យក្រុមម៉ែនឆេស្ទ័រស៊ីធីបានគ្រងដំណើរជាម្ចាស់ជើងឯកព្រីមលីកដោយគេអាចរកក្របាល់បានបួនគ្រាប់សម្រាប់ការប្រកួតនៅក្នុងលីកបន្ទាប់បីជាលេងនៅក្នុងតំណែងជាខ្សែការពារកណ្ដាលក្តីមានរបាយការណ៍ជាច្រើន
យនឹងក្រុម Barceoona នៅសល់ត្រឹមតែ1ឆ្នាំទៀតតែប៉ុណ្ណោះខណៈដែលការបន្តកុងត្រាថ្មីហាក់មិនទាន់មានពលលឿអ្វីនៅឡើយហើយមិនយូរនោះទេ Patri ច្បាស់ជាទទួលបានសំណើជាច្រើនពីក្លឹបយក្សធំធំនៅទូទាំងតំបន់អឺរ៉ុបប្រសិនបើ Barça នៅតែប្រងើកកន្តើយរឿងបន្តកុងត្រាថ្មីដល់កីឡាករសញ្ជាតិអេស្ប៉ាញរូបនេះទី3 Pogba បច្ចុប្បន្នកំពុងប្រកបអាជីពឲ្យ Manchester United អាចនិយាយបានថាបច្ចុប្បន្ន Pogba គឺជាប្រធានបទដ៏ក្តៅគគុកសម្រាប់បណ្ដាញសារព័ត៌មានកីឡាបាល់ទាត់ត្បិតមានពាក្យចចាមអារាមជាហូហែអំពីការចង់ទៅចូលរួមជាមួយនឹងក្រុមប៉ារីសដោយផ្ទេចេញពីក្លឹបបច្ចុប្បន្នរបស់គេ Manchester United តែទោះជាយ៉ាងណាក៏ដោយគ្រូបង្វឹកអូលីគ្នេសូឃ្យាហាក់បីដូចជាចង់ទុកពលប៉ុកបាននៅក្នុងក្រុមរបស់លោកស្របពេលដែលកីឡាកររូបនេះទម្លាយថានឹងធ្វើការសម្រេចចិត្តក្រោយពីនិតសំណើកុងត្រាថ្មីដែលទទួលបានពីក្រុមផ្សេងៗជាមុនសិនទី2 Kylian Mbappé ជម្រើសជាតិបារាំងរូបនេះកំពុងប្រកបអាជីពឲ្យក្រុមប៉ារីសកីឡាកររហស្សនាមនិងចាស់អណ្ដើករូបនេះគឺជាកីឡាករគោលដៅរបស់ក្លឹបយក្សជាច្រើនទូទាំងតំបន់អឺរ៉ុបតែទោះជាយ៉ាងណាក៏ដោយមិនមែនគ្រប់ក្លឹបសុទ្ធតែអាចរ៉ាប់រងការចំណាយរបស់ Mbappé ដូច PSG បានឡើយបើទោះបីជាមានអារម្មណ៍ស្កប់ស្កល់ជាមួយនឹងទឹកប្រាក់ពលកម្មដែលប៉ារីសផ្ដល់ឲ្យក្តីតែ Mbappé ទំនាយថាគេចង់ទៅលេងក្រុមណាដែលមានលទ្ធភាពប្រជែងយកពានរង្វាន់អឺរ៉ុប UEFA Champions League ច្រើនជាងស្របពេលដែលពាក្យចចាមអារាមថា Real Madrid គឺអាចមានភារកិច្ចខ្ពស់នៅក្នុងការក្លាយជាទ្រនំថ្មីរបស់តារាឆ្នាំសញ្ជាតិបារាំងរូបនេះចុងក្រោយ Cristiano Ronaldo បច្ចុប្បន្នកំពុងប្រកបអាជីពឲ្យក្រុមសេបង្កងអនាគតរវាងតារាឆ្នាំ CR7 និងក្រុមសេបង្កងជូវិនទូសតែងតែក្លាយជាប្រធានបទសម្រាប់យកមកជជែកវែងឆ្ងាយជារៀងរាល់រដូវកាលហើយរដូវកាលថ្មីនេះក៏ដូចគ្នាផងដែរដោយកុងត្រារបស់លោកនឹងផុតកំណត់នាឆ្នាំ2022ពលគឺក្រោយបញ្ចប់រដូវកាល2021-2022តែម្ដងហើយទន្ទឹមនឹងការមកដល់របស់លោកអាលីគ្រីប្រសិនបើជូវិនទូសអាចរក្សាតំណែងជាម្ចាស់ពានរង្វាន់ស៊េរីអេនិងកៅអី UEFA Champions League បាននោះរ៉ូណាល់ដូនឹងអាចមានភារកិច្ចច្រើននៅក្នុងការបន្តកុងត្រាថ្មីជាមួយនឹងក្រុមអូលីឌីគួររំលឹកផងថាក្រៅពីកីឡាករឆ្នាំទាំង5ខាងលើក៏មានកីឡាករជាច្រើនរូបផ្សេងទៀតដែលនឹងផុតកំណត់ជាមួយនឹងក្រុមរបស់ពួកគេនៅឆ្នាំ2022ផងដែរដូចជាអាន់ត្រេអូណាណារបស់អាហ្សាក់ហ្គូរីស្ការបស់បាយែនមូនិករ៉ាហ្វាអែលវ៉ារ៉ាន់របស់រៀលម៉ាឌ្រីដជាដើម។